សូមស្វាគមន៍ចំពោះការមកកាន់មេរៀនថ្មីបន្តទៀតសម្រាប់មេរៀននេះយើងនឹងសិក្សាទៅជាមួយនឹង Lob Tool អញ្ចឹង Lob Tool គឺជា tool មួយប្រើដើម្បីធ្វើការបង្កើត object ជាលក្ខណៈ 3D ដែរប៉ុន្តែវាត្រូវការមាន sketch ចាប់ពី2ឡើងទៅខ្ញុំចូលទៅកន្លែងនេះខ្ញុំចូលទៅ default view បន្តមកទៀតខ្ញុំចូលទៅ sketch ខ្ញុំបង្កើតរង្វង់មួយ click ទៅលើ cycle ហើយ click នៅកន្លែង origin នេះហើយ O cursor ចេញក្រៅហើយយើងកំណត់វា20 cm click វាមួយហើយបន្តមកទៀតខ្ញុំ click កន្លែងនេះគឺ exit sketching មានន័យថាយើងចេញពី sketching click លើវាមកបន្តមកទៀតខ្ញុំចុចទៅលើកន្លែង view cube យកពាក្យកន្លែង front នេះហើយខ្ញុំចុចទៅលើ mouse កណ្ដាលទាញវាចុះក្រោមខ្ញុំ click select លើវាហើយខ្ញុំចូលទៅកន្លែងmove rotate click លើវាមកហើយ click copy ខ្ញុំធ្វើការ copy វាមួយហើយ move វាឡើងទៅលើអូខេបន្តមកទៀតខ្ញុំ move វាដាក់វា15 cm មកហើយខ្ញុំ click ដោះវាវិញហើយ click deselect all បន្តមកទៀតខ្ញុំចូលទៅកន្លែងនេះហើយ click default view ខ្ញុំ click select លើវាហើយខ្ញុំធ្វើការដូរទំហំឥឡូវខ្ញុំដាក់ទំហំគឺ15អូខេបន្តមកទៀតដើម្បីធ្វើការប្រើប្រាស់ Lob Tool គឺយើងចូលទៅកន្លែង Tool click ទៅលើ Tool មកហើយយើង click យកពាក្យថា Lob នេះ click លើនេះមកហើយយើង select sketch ទាំងពីរហ្នឹង sketch ទី1 sketch ទី2អញ្ចឹងគឺវាបានបង្កើតជា object រាងជា cylinder ហើយយើងអាចធ្វើការ control វាយើង click ទៅលើកន្លែង control point នេះ click ទាញវាយើងអាចសេរីវា port ឬក៏ប៉ោងគឺយើង click សេរីនៅកន្លែងហ្នឹងហើយនៅខាងក្រោមដែរ click ទាញវាបើយើងចង់វា port បន្ទាប់ពីយើងធ្វើការសេរីរួចហើយយើងចុចពាក្យ done អញ្ចឹងគឺយើងបានប្រើប្រាស់ Lob Tool ដើម្បីបង្កើត object កាន់នេះមួយទៀតឥឡូវខ្ញុំចូលទៅកន្លែង layer click កន្លែង layer មកហើយខ្ញុំធ្វើការលុបនេះចេញសិនclick លើវាមកយើងយកពាក្យថា delete បន្តមកទៀតខ្ញុំចុចកន្លែង front ហើយខ្ញុំបង្កើត guideline មួយឥឡូវខ្ញុំចង់បង្កើត guideline ខ្ញុំប៉ុន្តែមុននឹងបង្កើត guideline ខ្ញុំចង់បង្កើតរង្វង់មួយទៀតអញ្ចឹងខ្ញុំ click ទៅលើរង្វង់ហើយខ្ញុំ click យកពាក្យថា move rotate ហើយ click copy ហើយ move វាឡើងទៅលើហើយខ្ញុំ click deselect វាសិនមកហើយខ្ញុំចូលទៅកន្លែងនេះហើយយកពាក្យថា default view ខ្ញុំ click select លើរង្វង់ហ្នឹងហើយខ្ញុំដាក់ទំហំឲ្យធំបន្តិចខ្ញុំដាក់វា30ខ្ញុំបញ្ចូលលេខ30ហើយចុច confirm វាហើយបន្តមកទៀតខ្ញុំបង្កើត guideline មួយអញ្ចឹងខ្ញុំ click ទៅលើ view cube យកមុខកន្លែង front អូខេអញ្ចឹងខ្ញុំបង្កើត guideline មួយខ្ញុំចូលទៅកន្លែង sketch ហើយខ្ញុំយកពាក្យ spline ខ្ញុំយកវាមក click នៅកន្លែងនេះនៃរង្វង់នៅខាងលើគេ click មកបន្តមកទៀត click បន្តទៀតរង្វង់ទី2ហើយ click បន្តទៀតនៅរង្វង់ទី3ខាងក្រោមគេ click វាមួយមកហើយខ្ញុំចុចទៅលើ backspace ដើម្បីធ្វើការផ្ដាច់វាអញ្ចឹងខ្ញុំបាន guideline មួយយើងមើលសិន click exit sketching ហើយយើងចុចកន្លែងនេះមកចុច default view អញ្ចឹងយើងឃើញយើងមាន guideline មួយនេះភ្ជាប់ពីខាងក្រោមភ្ជាប់មកទី2ភ្ជាប់មកទី3អញ្ចឹងបើសិនបើកាន់តែយើងចង់ធ្វើការ lob វាគឺយើងចូលទៅកន្លែង tool ហើយយើង click យកពាក្យថា lob ហើយយើង select យក profile ទាំងអស់ឬក៏ sketch ទាំងអស់តែម្ដង click ទី1ចុច shift click ទី2ចុច shift មក click ទី3បន្តមកទៀតដោយសារយើងមាន guideline អញ្ចឹងបន្ទាត់កោនេះហៅ guideline អញ្ចឹងយើង click លើវាមក click លើ guideline មកអញ្ចឹងគឺវានឹងបង្កើត object ហ្នឹងដោយយកគំរូតាម guideline ហើយបន្តមកទៀតគឺយើងចុចពាក្យ done បើសិនបើយើងចង់បញ្ចប់ត្រង់ហ្នឹងក៏ប៉ុន្តែខ្ញុំ cancel សិនខ្ញុំចង់បង្កើត guideline បន្ថែមទៀតអញ្ចឹងខ្ញុំចុច cancel ចេញហើយខ្ញុំ click ទៅលើtop view cube ឡើង top ខ្ញុំ move វាចុះក្រោមបន្តិចខ្ញុំ select ទៅលើ guideline ហ្នឹង
click select របៀបមកហើយខ្ញុំចូលទៅកន្លែង move rotate ខ្ញុំ click កន្លែងនេះអានេះគេ uncheck point វា click វាមក move វាមកចំនៅកណ្ដាលនេះមកសិនមកបន្តមកទៀតខ្ញុំចុច copy បន្ទាប់ពី copy រួចហើយខ្ញុំចុចសញ្ញាព្រួយនេះបបល់វាធ្វើឲ្យបាន90ដឺក្រេអូខេអញ្ចឹង90ដឺក្រេអញ្ចឹងយើងបង្កើត guideline មួយទៀតហើយខ្ញុំចុចទាញវាមកក្រោមទៀតធ្វើឲ្យបាន90ទៀតអូខេអញ្ចឹង90ពីរដងគឺ80ហើយខ្ញុំចុចមកមួយទៀតអូខេប៉ុណ្ណឹងហើយខ្ញុំចុច deselect ចុចទៅលើកន្លែងនេះហើយយកពាក្យថា default view អញ្ចឹងខ្ញុំមាន guideline ចំនួន4អញ្ចឹងយើងពិនិត្យមើលគឺមាន4អញ្ចឹងមានន័យថារូបភាពហ្នឹងគឺវាបង្កើតទៅតាម guideline ទាំង4ហ្នឹងអញ្ចឹងយើងចូលទៅកន្លែង tool ហើយយើង click យកពាក្យថា log យើង click select លើ sketch ទី1ចុច shift ចុចទៅលើ sketch ទី2ចុចទៅលើ sketch ទី3បន្តមកទៀតគឺយើងចុចទៅលើ guideline ទាំង4ហ្នឹងអញ្ចឹងយើង select វាទី1ទី2ទី3ហើយនឹងទី4បន្ទាប់ពីយើងselect យកទាំង4ហ្នឹងហើយយើងចុចពាក្យ done អូខេអញ្ចឹងយើងបានបង្កើត object មួយដែលប្រើប្រាស់ log tool អញ្ចឹងសូមអរគុណសូមជម្រាបលា